មុននឹងចូលទៅដល់នេះសូមឲ្យបងប្អូនខ្មែរយើងបាទបងប្អូនខ្មែរយើងក្នុងព័ត៌មានបាទសូមព័ត៌មានដែលព័ត៌មានคล้ายៗខ្ញុំចង់ជម្រាបថាព័ត៌មានคล้ายៗនៅប្រទេសថៃក៏មានសារព័ត៌មានคล้ายៗហើយសារព័ត៌មានញុះញង់ដែរបាទចំពោះការបិទច្រកតាមបណ្ដោយជីដែនខ្មែរថៃដែលថាត្រូវដោយសារព័ត៌មានខ្លះប្រកាសថាបិទច្រកមានបាន5កន្លែង9កន្លែងនេះគ្រាន់ជាការញុះញង់អំពីសារព័ត៌មាននៅក្នុងប្រទេសថៃឬមួយក៏អ្នកដែលបំពុលសង្គមនៅសហរដ្ឋអាមេរិកខ្មែរយើងដើម្បីបង្អើលប្រជាពលរដ្ឋអំពីសេដ្ឋកិច្ចធ្លាក់ចុះធ្លាក់ចុះមួយតាមការពិតសូមជម្រាបបងប្អូនយើងតាមដានសារព័ត៌មានយកចិត្តទុកដាក់ខ្លាំងបំផុតអំពីក្រសួងព័ត៌មានប្រចាំប្រទេសថៃហើយនឹងក្រសួងព័ត៌មានប្រចាំប្រទេសកម្ពុជាហើយនឹងរាជរដ្ឋាភិបាលបើសិនជារាជរដ្ឋាភិបាលកម្ពុជាមិនប្រកាសថាបិទច្រកទេសារព័ត៌មានទាំងប្រមាណគឺคล้ายៗរីឯប្រទេសថៃក៏ដូចគ្នាដែរបើសិនជានៅប្រទេសថៃរាជរដ្ឋាភិបាលថៃគេអត់មាននិយាយអំពីការបិទច្រកណាទាំងអស់គ្នាសូមបងប្អូនកុំជួលច្បល់ជាពិសេសបងប្អូនខ្មែរយើងដែលចេញចូលតំណែងទំនងរវាងកម្ពុជាថៃឡង់កិច្ចសហប្រតិបត្តិការក្នុងវិស័យការរស់ស៊ីដោះដូរហ្នឹងកុំព្រួយបារម្ភឲ្យសោះបាទកុំជ្រុលនិយមចំពោះជនអគតិមួយចំនួនដែលកំពុងតែបំពុលសង្គមហើយចំពោះរាជរដ្ឋាភិបាលកម្ពុជាហើយនិងរាជរដ្ឋាភិបាលថៃអត់មកដល់ម៉ោងនេះដែលខ្ញុំតាមដានរហូតដល់គេប្រកាសថាអត់មានបិទច្រកណាមួយទេបាទសូមជ្រាបបាទបើសិនជាមានករណីពិសេសបាទមានករណីពិសេសនៃចំណុចណាអានឹងជារឿងមួយផ្សេងទៀតបាទដោយសារយើងមានបញ្ហាអ្នកដែលបំពុលសង្គមក៏គេបង្កើតបញ្ហាដើម្បីឲ្យចលាចលបាទមន្ត្រីជាន់ខ្ពស់របស់ថៃបានចេញមកច្រានចោលព័ត៌មានថាថៃបានបិទច្រកចេញចូលព្រំដែនជាមួយកម្ពុជានិងអំពាវនាវឲ្យពលរដ្ឋកុំជឿតាមការផ្សាយរបស់សារព័ត៌មានមន្ត្រីជាន់ខ្ពស់រដ្ឋាភិបាលថៃតាមរយៈការចេញផ្សាយរបស់សារព័ត៌មានថៃមកទីនេះពួកបកាច់នៅស្រុកខេអាវហៅវាបកាច់ចោះបាទព័ត៌មានមូលបកាច់ព័ត៌មានច្រើនពេកបាទអញ្ចឹងខ្ញុំសូមផ្ញើទៅពួកបកាច់ពួកអ្នកប្រជាធិបតេយ្យច្រើនអាណាធិបតេយ្យស្ដាប់ព័ត៌មាននេះជាមន្ត្រីសាងក្រសួងសារព័ត៌មាននៅប្រទេសថៃបាទអ្វីដែលនេះអញ្ចឹងពួកជ្រុលនិយមនិយាយរួមទៅពួកអ្នកដើរតាមលោកសំរងស៊ីនេះលេខ1អំពីបំពុលព័ត៌មានគ្មានព័ត៌មានពិតប្រាកដគឺចេះតែនាំគ្នានឹងលើកយកមកនិយាយហើយគេស្ដាប់មេគេស្ដាប់មេគេនៅស្រុកបារាំងនោះនិយាយយ៉ាងម៉េចអញ្ចឹងហើយនៅអ្នកនាំពាក្យគឹមសុកនឹងនិយាយយប់នេះក៏ខ្ញុំដាក់គឹមសុកធ្ងន់ដែរបងប្អូនខ្ញុំដាក់ធ្ងន់ទាំងអស់បាទយប់នេះប៉ុន្តែឥឡូវនេះវាមិនតាន់ជក់មាត់កាលណាជក់មាត់ទៅអានឹងវាចូលបាទអានឹងគេថាចូលឥឡូវគេថានេះស្ដាប់ព័ត៌មានរបស់ថៃបាទកុំបំពុលសង្គមតទៅទៀតព្រោះអាការបំពុលសង្គមនឹងហើយដែលធ្វើនយោបាយឲ្យប្រជាពលរដ្ឋអស់ជំនឿគេដកខ្លួនចេញរហូតមកដល់បរាជ័យមកដល់សប្តាហ៍ថ្ងៃនេះឈុនបានអះអាងថារដ្ឋាភិបាលមិនបានបិទច្រកចេញចូលព្រំដែនជាមួយប្រទេសកម្ពុជានោះឡើយនិងបានច្រានចោលព័ត៌មានប្រឌិតដែលបានផ្សព្វផ្សាយដោយសារព័ត៌មាននៅព្រឹកថ្ងៃទី31ខែឧសភាឆ្នាំ2025លោកជីអិរាយុអ្នកនាំពាក្យរដ្ឋាភិបាលថៃបានគូបញ្ជាក់ថាក្រោយហេតុការណ៍ប៉ះទង្គិចរវាងកងទ័ពថៃកម្ពុជារដ្ឋាភិបាលថៃមិនបានបិទច្រកទ្វារព្រំដែនណាមួយនោះទេពលប្រជាពលរដ្ឋនិងភ្ញៀវទេសចរអាចបន្តធ្វើដំណើរបានដូចធម្មតាជាមួយគ្នានេះលោកក៏បានអំពាវនាវដល់ប្រជាពលរដ្ឋកុំមានការយល់ច្រឡំនិងជឿតាមការចេញផ្សាយព័ត៌មានប្រឌិតដោយត្រូវរងចាំការចេញផ្សាយជាផ្លូវការរបស់រដ្ឋាភិបាលថៃការចេញមកបញ្ជាក់ការពិតនេះដើម្បីឆ្លើយតបជាមួយការចុះផ្សាយរបស់សារព័ត៌មានមួយចំនួនថាច្រកទ្វារព្រំដែនអន្តរជាតិចំនួន6និងប៉ុស្តិ៍ត្រួតពិនិត្យបណ្ដោះអាសន្នចំនួន10ជាមួយភាគីកម្ពុជាត្រូវបានបិទជាបណ្ដោះអាសន្នដោយឡែកលោកកឹមសុវណ្ណាអគ្គកុងស៊ុលកម្ពុជាប្រចាំខេត្តស្រះកែវដែលបានឆ្លើយឆ្លងជាមួយមន្ត្រីទំនាក់ទំនងព្រំដែនថៃកម្ពុជាបានអះអាងថារហូតមកទល់ពេលនេះមិនមានការបិទច្រកទ្វារឆ្លងកាត់ណាមួយដោយការចុះផ្សាយរបស់សារព័ត៌មានថៃចុះផ្សាយនោះឡើយមន្ត្រីទំនាក់ទំនងព្រំដែនថៃកម្ពុជាបានប្រាប់លោកកឹមសុវណ្ណាទៀតថាភាគីថៃពុំមានបទបញ្ជាពីថ្នាក់លើឲ្យបិទច្រកទ្វារណាមួយនោះដែរនេះបញ្ជូនតាមលិខិតរបស់លោកកឹមសុវណ្ណា
ដែលបានធ្វើទៅកាន់ឧបនាយករដ្ឋមន្ត្រីប្រសុខុនរដ្ឋមន្ត្រីក្រសួងការបរទេសនិងសហប្រតិបត្តិការអន្តរជាតិអូខេបងប្អូនខ្ញុំសូមបកស្រាយចំណុចទាំងអស់នេះបាទហើយក៏សូមផ្ញើទៅពួកបំពុលសង្គមនៅឯនេះសមុទ្រឬមួយក៏នៅប្រទេសថៃឈប់បានឈប់ទៅបាទខ្ញុំក៏ចង់ជម្រាបថាបើឈប់បានក៏ឈប់ទៅព្រោះសប្តាហ៍នេះប្រជាពលរដ្ឋហើយនឹងសារព័ត៌មាននៅលើដៃរបស់ប្រជាពលរដ្ឋទាំងអស់គ្នាបើសិនជាពួកគាត់ចង់តាមដានហើយពួកគាត់យល់ច្បាស់អំពីការភូតភររបស់ក្រុមជ្រុលនិយមនៅក្រៅប្រទេសហើយនិងក្រុមជ្រុលនិយមនៅប្រទេសថៃដើម្បីញុះញង់ប្រជាពលរដ្ឋថៃមានកំហឹងជាមួយនឹងប្រទេសកម្ពុជារីឯក្រុមប្រឆាំងកំពុងតែញុះញង់ប្រជាពលរដ្ឋឲ្យមានកំហឹងជាមួយនឹងប្រជាពលរដ្ឋថៃហើយជាមួយរដ្ឋាភិបាលថៃបាទសូមជម្រាបថាមកដល់ម៉ោងនេះបាទសម្ដេចធិបតីលោកក៏បានវិលត្រឡប់មកដល់ប្រទេសកម្ពុជារីឯ Prime Minister ប្រទេសថៃក៏អ្នកស្រីក៏បានវិលត្រឡប់នៅប្រទេសកម្ពុជាដែរហើយក្នុងកិច្ចសន្ទនាចរចាគ្នាតាមអន្តរបណ្ដាញសង្គមការងារទូតគឺយើងអត់ដឹងហើយមកដល់ម៉ោងនេះការបិទច្រកទាំងប្រមាណដែលផុសនៅក្នុងបណ្ដាញសង្គមអត់មិនមែនជាការពិតទេបាទមិនមានការពិតថាបិទច្រកបិទអីទេសារព័ត៌មានបានឲ្យយើងដឹងអញ្ចឹងបងប្អូនអាជីវករអាជីវកម្មទាំងអស់ដែលរស់ស៊ីចិញ្ចោតាមច្រកនីមួយៗសូមប្រកបរបររស់ស៊ីតាមប្រក្រតីតាមធម្មតាទៅកុំចាញ់បោកសារព័ត៌មានក្រុមពួកប្រឆាំងនៅក្រៅប្រទេសបកកែបំពុលសង្គមបាទសូមជម្រាបចំណុចហ្នឹងបាទហើយចប់មកវគ្គសិនបាទចូលដល់វគ្គទី2ដើម្បីបង្ហាញប្រជាពលរដ្ឋខ្មែរក្នុងនិងក្រៅប្រទេសដើម្បីបង្ហាញទឹកចិត្តក្រោមម្លប់សុខសន្តិភាពក្នុងរយៈកាលពីថ្ងៃទី29មកដល់ថ្ងៃទី1ទៅប្រទេសកម្ពុជាថ្ងៃទី1ណាបងប្អូនខ្ញុំនៅនេះតាមថ្ងៃទី31ឧសភានៅខែ6ថ្ងៃទី1ហើយបាទខែ6ថ្ងៃទី1ហ្នឹងខ្ញុំតាមដាននៅប្រទេសជប៉ុនក៏អត់មានធ្វើបាតកម្មដែរបាទអានេះយើងតាមដានអ្វីដែលចលនាខ្មែរដើម្បីប្រជាធិបតេយ្យដែលអ្នកស្រីមូសុខួរប្រកាសថានឹងធ្វើបាតកម្មនៅប្រទេសជប៉ុនខែ6ថ្ងៃទី1ចម្លើយគឺថាបោកប្រាស់ភូតភរប្រជាពលរដ្ឋខ្មែរដែលនៅប្រទេសជប៉ុនដើម្បីស្រោមសមុទ្រដល់ពេលលទ្ធផលទៅវាអត់បានជោគជ័យអ្នកស្រីមូសុខួរបងអូនស្រីគឹមហ៊ុនក៏វិលត្រឡប់មកសហរដ្ឋអាមេរិកវិញបាទនេះចំពោះក្រុមចលនាដើម្បីប្រជាធិបតេយ្យគឺក្រុមចលនាបោកអាណាដែលជឿគេនេះគេហៅថាក្រុមចលនាបោកអាណាដើម្បីជឿគេដែលគេអាចបោកបន្តទៀតបាទសូមបងប្អូនខ្មែរដែលរស់មកនៅប្រទេសខាងក្រៅនេះដែលមានសមត្ថភាពចិញ្ចឹមខ្លួនឯងបានសូមមេត្តាកុំបន្តចាញ់បោកអ្នកនយោបាយនៅក្រៅប្រទេសនេះតទៅទៀតមូលហេតុអីដែលខ្ញុំនិយាយអញ្ចឹងមកពីខ្ញុំអ្នកចាស់ធ្លាប់ចាញ់បោកគេវិច្រើនដងរួចទៅហើយអំពីអ្នកនយោបាយនៅក្រៅប្រទេសនេះដើម្បីគៀងគងប្រជាពលរដ្ឋឲ្យមានជំនឿទៅលើនយោបាយរបស់គេដើម្បីប្រឆាំងរាជរដ្ឋាភិបាលដោយសារពួកខ្ញុំជាអ្នកមកនៅទសវត្ស80ម្នាក់ខ្លះក៏ស្លាប់ទៅវិញហើយខ្លះក៏មិនទាន់ស្លាប់ខ្លះក៏ត្រៀមរងចាំថ្ងៃស្លាប់ពួកអាយុច្រើនត្រៀមទាំងអស់គ្នាគេចមិនផុតទេធម្មជាតិនៃជីវិតអញ្ចឹងសូមបងប្អូនចំនួនក្រោយកុំស៊ីជោអ្វីដែលខ្ញុំឃើញបងប្អូនលេងនៅក្នុងបណ្ដាញសង្គមនៅប្រទេសជប៉ុនកូរ៉េនៅអាមេរិកសិតតែចេញពី7មករាទេហើយកុំបន្តបោកពូបងចាស់នេះកុំថាគាត់ល្ងងដូចមុនទៀតពួកគាត់ឈប់ល្ងងហើយបាទឈប់បានឈប់ទៅហើយកុំទៅជឿលោកសំរងស៊ីអ្នកស្រីមូសុខួរអេងឆៃអៀងបាទឈប់ទៅកលេចមើលការពិតសប្តាហ៍នេះកាលពីសម្ដេចតេជោលោកមានប្រសាសន៍នៅថ្ងៃទី29ថ្ងៃទី28យុវជនវីរៈយុវជនរបស់យើងត្រូវបានខ្មាំងកំភ្លើងសៀមឈ្លានពានទឹកដីកម្ពុជាហើយបាញ់សម្លាប់ទាហានរបស់យើងនៅលើទឹកដីរបស់យើងសួរថាចំណុចទាំងអស់នេះតើប្រជាពលរដ្ឋឈឺចុកចាប់ទេចម្លើយព្រោះតែឈឺចុកចាប់នឹងហើយដែលពួកគាត់ចូលរួមមូលនិធិដើម្បីជួយដល់កងទ័ពជួរមុខបាទហើយអ្វីដែលក្រុមប្រឆាំងនិយាយអំពីអាវុធអំពីសម្លៀកបំពាក់ដោយសារពួកអស់នោះវាអត់ដែរធ្វើទាហានខ្មែរ
มันสำคัญนะเรื่องไม้ฟอกเรื่องตะนอยยูนิฟอร์มเด้เอาแต่เมียนยุทธศาสตร์ยุทธนังสังเกตกองชโลประเบียบสังเกตชโลอันนี้ให้คือขมายจีบประวัติศาสตร์ระบบขมายได้การเปลี่ยนมีแต่ภูมิเราสักไงเนี่ยวิวเหม็นทัดนั่นเลยไปเชื่องไม้ฟอกนั่งเต้บ้านสมจุเรียบวิวเหม็นทัดนั่นเลยตัวใบในไอ้มีอาวุธตำเนิบอย่างนาก็ได้แต่เจ็ดระบบในไอ้มันตำเนิบก็มันอาการเปลี่ยนโบนนักพิบตัดได้ในบ้านได้ปูดขมายการเปลี่ยนปฏิจิตมาเราปนเนี่ยคือสัตว์มีรูปผมมุ่นเอาไว้ได้รูปปูดขมายได้ครับฉลองการรุ่ยมาให้บ้านส้มกับมายปูอัดจรุลิยุมนะครับประเทศนี้ได้อัดโจรวมเลือกตั้งเจ็ดกองตัวมีนไปในเย่บังอาบบ้านมีนมันเธออีกค่ะบ้านนี่สมบอกผมกลุ่มใจบอกต่อแต่เตียนเนี่ยnày nhung ở miền nói tích tôi đại chu nữa ta đo pu được ông nơi ở xa toàn rồng đá miền tắc sót chừng nón mà rồi cát miền Mỹ chừng nón mà rồi cát miền có chừng nón bay tám chừng mỗi lần bố con sọ là nó chừng nón 20 cây nên cứ chỉ tắc sót chừng nón mà rồi cát đại nhung chu nữa từ pu con to hay chừng mỗi lần bố con sọ là nó đại chia bè mặc nhung to tay mà đó mình tay nhung chuนี่จำจำพญาตเนี่ยในกลางประเทศบาทนี่จำพญาตเนี่ยในกลางประเทศนี้จำปูนสไปเนี่ยนี้กวาดจีเนโรซีอัมพีเป็นระบอบโรซีระบอบกวาดเนเปเดกวาดบ้านจำนังทับอีกากวาดบางห้างตักเจ็ดการุณเนกราวมันลุบซับซันติพีบเนี่ยกวาดบางห้างตักเจ็ดบางขมิ้นซันติพีบเตะเอาไว้เด็กกวาดมีนแตงประมาณนี้ฮะก็อับมีนทับอีกาติ้งนำไปช่วยความตัวกองตอบชัวหมกมันแม้นยนลุยติ้งตักเจ็ดกองตอบชัวหมกเตะนี่บางห้างถ้าโปรัดขมายในขนมเตะตัวใบมาเซนกับหอมก็ได้เอาแต่โจร่วมจังบางหายลึกตึกเจ็ดเจียโกนใจระบบประชีพรัฐได้ยกสัตสระชิมสระดำใบกาเปียสันติพิษในตามบรรดาจีแทนขมายไทยบาทนี่จังบางหายตึกเจ็ดบาทจังเอาไว้ได้เกออกกุนสันติพิษนี่ให้ได้เกมีนดำไล่โครงการรุ่นในบอกเกคลายโนชีวิตพิษบอกเกครั้งบ้าเกบริจาคบ้านี่ครั้งแต่ภายมวยแต่สมสดับติ๊กแต่เข็มเลือดติ๊กไอ้บอลปูนสดับบ้าแต่ชีสบูว่าเดี๋ยวเราจำบัดเผาประตูเผาไอ้เต้ใต้ชีตู้ใต้สบูนี่คือเมียนเกาะเมียนประตูนะไอ้นี่มีจำนวนมาร้อยแก่ให้ยมใหญ่เต้ยังเคยอย่าบอตักเนี่ยเลยซ้อไม่เดี๋ยวก่อนจอบพวกเนี่ยสไนฮาจิตในกราฟเตเนี่ยมาดอนเมานี่ฮะเนี่ยตามปีไงที่มาเพิ่มใบเราพบมาดอนไงที่3 สมุยจำพวกอันเนี่ยสไนฮาจิตในกราฟเตเนี่ยในประเทศบารังโจบานประมาณเมาไงในประเทศบารังโจบานประมาณเมาใครประมุยไงตีมวยจำพวกอันเนี่ยสไนฮาจิตแต่เมียนบอริจาถึงออกนั่งเตะเมียนทรายถาบ้านประมูลลอยติ๊กตัวแค่ใดเตะโยแต่ช่วยกองทัพช่วยมุกออกเตะบอกออกเตะยมต้านนานออกเตะสมัติพ่อถึงออกเนี่ยได้กินดังก้นอัมพีตำไลสันติพีบนี่ให้แต่เกเลือกตึกเจ็ดกองต่อบัตรทรงจำเรียบไอฉบับนะพวกอันเนี่ยในการเตะเนี่ยเมื่อถึงออกเนี่ยการจำนายทัพการระบบประชีพรัฐขมายได้รู้ในขนมเตะเนี่ยเลือกตึกเจ็ดกองตอบเนี่ยเคยนี้กิเลือกตึกแจงมันยมเคยนี่ยมรำเพิดเจ็ดนั่นนะบอกโหยมเคยไม่ท่าบางห้างถาขมายปัจจุบันพิบเนี่ยคือท่าซาเมื่อกี้เนี่ยนะบองโผล่บางห้างให้บองโผล่กันเล็กเมื่ออันนี้ยมเลือกยมผมว่ามุนชนะมาป้อนผมบุญโดยจัดสภามันติดจ่อนั่งนับไปดายมในเยี่ยอยากจะมาถึงออกนั้นบองโผล่ใจแต่ทายมนั้นการเชิงสำหรับได้จูยื่นยี่ชนะมาป้อนผมบุญโดยเจ็ดสิบใบชนะมาป้อนผมบุญโดยเจ็ดสิบบุญชนะมาป้อนผมบุญโดยเจ็ดสิบพรำในเปกองตอบสาเทียนรัฐจบจมูกดังขมายหอมจวงกากองตอบดักเบียงขมิ้นโปรเจกต์ปรัตนะได้โยสเบียงเอาโดยสมัยได้โจนิเตบาทจวงกาบางประคายเอาที่หินก็อัดเมียนได้ปะปนโกนได้ใบได้ตึกจังเตอจบในสมรภูมิแต่สมัยได้โจเนี่ยสมัยได้โจเนี่ยได้ช่วงในยี่ท่าสำหรับได้โจริรัฐาภิบาลกวาดโยเจ็ดตุกดะอัมปีเฮธาราชนาสัมปวนจุ่มบิงประเทศบ่าจุ่มบิงประเทศนี่มีในทางสมัยได้โจกวาดเธอยุติศาสตร์เอาชนะทางออกนี้นำใบกาเปียกวาดประเทศบ่ยื่นมีนกาแต่เราชุบเอาไว้ได้ไปเชียร์พลัดอาบางรถยนต์จุ่มนุ้ยช่วยดอกมูลฐานกองต่อเนี่ยวิคมินสมัยนั้นโดยสมัยได้โจเนี่ยบอลปนกระเล็กเมื่อปีสังคมแต่หินรัดได้บ่ายพอปนอัดเมียนลอยใจอัตรองนังไฮได้ไปจันสังเกรียมอย่างจังสังเวชแต่สมัยได้โจนี่คือตัดเจ็ดระบบประเชียปรัตngออกเนี่ยสมัครเจ็ดกลายปีสมัยได้โจเชียประเทียนปฏิพีสมัยโลกเมียนภาษาเนื้อปีสมัยไปจุ่มองสเพียจังสมัยก็เลิกลาสนาสมเอาไปเชียปรัตngออกเนี่ยโจร่วมจะมวยหนังกองตอบจูหมก
mình mến bằng khom ở chiều porat nó bò chặt thẳng cá đi tại thực chất là bò chiều porat đăng cun pi côn là vô bài che nè sọc sần để phim nàyคือcá đăng cun từ bộ quạt miền lùi đằng ngó nè để tính vô tới chu nó còn tọt